ងអានេះបងបងស្រីខ្ញុំបងសុផាណាមកយកពោតមកធ្វើសោះអីសាច់ទាំងអស់អូឥឡូវម៉ោង 6:07 អីបងម៉ោងខ្ញុំខោសុំលៀងចាមប្អូនបជាឲ្យលៀងចាមត្រូវតលៀងមួយប្អូនកូនជ្រូកនៅមើលណែមើលណែមើលយកអីស្អីមកឲ្យណែអូយដល់កងមកថ្ងៃសៅទៅវិញខ្ញុំមិនអាចដាក់នេះទេខ្ញុំដាក់ឲ្យខ្ញុំដាក់ទឹកកកឲ្យចានឹងខ្ញុំសូមជម្រាបសួរលោកពូអ្នកមីបងប្រុសបងស្រីបងប្អូនទាំងអស់គ្នាឥឡូវនេះនាងខ្ញុំបានប្រចាំសាច់ជ្រូកនិងសាច់មាន់លីចូលគ្នាយកទៅធ្វើស្នូលបាញ់ឆែវចាគ្រឿងផ្សំមានអីទេខ្ទឹមបារាំងហើយក៏លិចស្ករប៊ីសិចស្ករប៊ីចេងម្សៅស៊ុបមាន់ទឹកខ្យងហើយលីទឹកត្រីតិចតិចមកហើយជាស្រេចចាអូខេអានេះស្នូលបាញ់ឆែវហើយងាកមកម្សៅវិញ5កនេះចំនួន1យប់កន្លះថ្ងៃក៏បាន1យប់ក៏បានខ្ញុំមានអង្ករ2ខាប់ខូកូណាត់ខ្ញុំមាន1កំប៉ុងហើយល្មៀតពងមាន់2ចឹងទៅហើយនឹងអំបិលចាកំផ្លិចធ្វើញ៉ាំបងប្អូនគ្នាសាក់ត្រាំកម្ដងមើលហើយកុំភ្លេចណាឥឡូវនេះខ្ញុំដាក់កិនសិនកិនកជាមួយខ្ទិះដូងហើយដាក់អំបិលល្មៀតមកហើយចាចាដាក់2ចានចង្កឹះមកអូខេហើយចាក់ខ្ទិះដូងមកខ្ញុំប្រើមួយកំប៉ុងសំតោបានថតឲ្យមើលមកពីចង់ធ្វើបញ្ញាបញ្ញាពុននឹកឃើញទៅចង់ញ៉ាំអញ្ចឹងអឺបាច់ទេក៏ថតឲ្យទៅលោកពូអ្នកមីងដឹងគាត់ចេះធ្វើបាញ់ឆែវហើយល្មៀតដាក់ឲ្យលឿងចាឥឡូវរួចហើយហើយឥឡូវនេះខ្ញុំចាប់ដើមឆាសាច់មាន់សិនជាមួយខ្ទឹមបារាំងអូខេកូលិចខ្ទឹមបារាំងហើយនឹងសាច់មាន់សាច់ជ្រូកលាយចូលគ្នាស្ករប៊ីចេងម្សៅស៊ុបមាន់ទឹកខ្យងហើយជាស្រេចគុណវិញជួបគ្នាទៀតហើយឥឡូវនេះលីម្សៅរួចហើយចាម្សៅនេះបានលីរួចហើយម្សៅនេះខ្ញុំត្រាំទឹកខ្ញុំត្រាំកមកហើយក៏យកមកកិនដាក់ខ្ទិះដូងចាម្សៅស៊ុបមាន់បន្តិចចឹងណានឹងឯងហើយពងមាន់ពីរចឹងទៅឥឡូវនេះចាប់ឆាសាច់សិនចាតិចទៀតបងសុផាណាអឺនឹងសុភាពនឹងចៅគេមកលេងផ្ទះខ្ញុំទៀតហើយហើយនឹងបងសុផាណាបានមកលេងនឹងខ្ញុំអញ្ចឹងមានអីទេមានអត់ធ្វើបាញ់ឆែវទទួលចាក៏លេចមកឆាសាច់មុនមកណាខ្ញុំបានធ្វើឲ្យមើលរួចហើយខ្ញុំដឹងតែលោកពូអ្នកមីងបងប្អូនបងស្រីចេះធ្វើអស់ហើយតែនិយាយលេងមួយពូផាចោះនេះសាច់ចាក់ចូលមកដែលសាច់ជ្រូកបន្តិចមកហើយអត់ឆ្អិនសាច់ហ្នឹងមកអូឈ្ងុយឈ្ងុយមែនទែនយើងកុំបាក់ដាក់ច្រើនពេកទេព្រោះយើងមានទឹកត្រីចលក់ដែរណាដាក់តែល្មមស្ករតាមសុខញាំខ្ចប់បន្តិចមកចាទឹកត្រីតែបន្តិចទូចទៅកុំឲ្យខ្ញុំឲ្យសាបកុំឲ្យប្រៃព្រោះតែប្រៃញ៉ាំអាកើទេមានទឹកត្រីផ្អែមផងចាំយកដាក់ទឹកបន្តិចមកឲ្យសាច់នឹងឆ្អិនណាចាំយករីងទឹកមិនសិនទៅចាំដាក់ស្ករប៊ីចេងហើយជាស្រេចនេះខ្ញុំសូមជម្រាបសួរលោកពូអ្នកមីងបងប្រុសបងស្រីបងប្អូនទាំងអស់គ្នា Welcome to Papa Kitchen ចាមិនខ្ញុំកិនម្សៅហើយនឹងប្រចាំសាច់អត់បានឲ្យលោកពូអ្នកមីងបងប្អូនទស្សនាទេមកពីខ្ញុំធ្វើប្រញាប់ប្រញាប់ឥឡូវនេះចាប់ដើមឆាចាក់ឆៃអីបានឲ្យមើលខ្ញុំដឹងថាលោកពូអ្នកមីងបងប្រុសបងស្រីចេះធ្វើបាញ់ឆៃហើយបងប្អូនទាំងអស់គ្នាតែបុផាចង់និយាយលេងផងណាមួយកុំឲ្យបាក់បុផាយូរពេកចាឥឡូវនេះពងតាមមិញខ្ញុំឆាសាច់ទេណាមិញឥឡូវឆាចិត្តរួចហើយតែចាំផ្លេតទៅសាច់ឆ្អិនខ្ញុំធ្វើស្តាប់ឲ្យស្បសាច់ឆ្អិនហើយបានខ្ញុំចាអឺ try to turn ម្សៅបាញ់ឆៃហ៎ចាតែប៉ុណ្្នឹងហើយអូព្រោះនេះគេហៅថាឆ្អិនយោបណ្ដោយចាឲ្យវាខាប់
ដូចយើងលីងវាអញ្ចឹងណាខ្ញុំអត់ខ្ញុំខ្លាចឆៅសាច់រាល់ដងអត់ចេះចិត្តញ៉ាំមានសាច់អីឆៅធំខ្លឹងអីទេចាយើងដាក់ស្ករវាចេញ30មួយទឹកខ្ចងឡែមឡែមណាប្រៃពេកដាក់ស្រីពេកខ្លាចញ៉ាំកើតព្រោះយើងមានទឹកត្រីផ្អែមរួចទៅហើយអូខេចាំឲ្យវារីងទឹកបន្តិចទៅហើយណាយកតែមួយឈ្នះមិនទេចាកុំដាក់ទឹកត្រីដាក់ឲ្យវាញ៉ៃយកប្រៃអេស្នូលបាញ់ឆៅបានឆ្អិនហើយបងប្អូនមើលអូឆ្ងាញ់ណាស់ចាអូខេដួសដាក់ចានសិនខ្ញុំបានហើយហើយកូនសុភាពសម្រាប់នេះមន់បំពងសម្រាប់កូនសុភាពចាហើយសណ្តែកដីម្ទេសទឹកត្រីផ្អែមហាំប៊ឺហ្គឺចានេះចានេះបាយឆាឲ្យក្មេងៗបាយឆាហើយនេះស្នែកក្មេងៗតែប៉ុណ្្នឹងឯងឥឡូវចាក់បាញ់ឆៅសិនចាឥឡូវនេះចាក់ហើយខ្ញុំតើអេត Hello នេះដល់អស់ទៅមកវិញហ្នឹងមិនខ្វល់នៅញ៉ាំឥឡូវហើយញ៉ាំឥឡូវហើយបងសាក់ទៅបងមានជីមានឲ្យស្អោជីខ្ញុំទៅបេះសិនបងមកញ៉ាំហ៎ញ៉ាំជីអូភ្លេចយកជីមកនោះខ្ញុំមានឆ្ងាញ់ឆ្ងាញ់តែអូខេទៅយកជីសិនចានេះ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 បាញ់ឆែវបាញ់ឆែវម៉ាក់យាយមិនតើបានខលសួររឿងផ្កាគាត់ផងបាញ់ឆែបាញ់ឆែបាញ់ឆែអាមួយនេះអត់មានសដែកបដោះទេចាល់បាសសុភាពអានេះបាសបងសុផាណានឹងខ្ញុំ2នាក់បាញ់ឆែបាញ់ឆែចាចាក់ឈឺឈឺមកសាច់មកឆ្កាញ់បងហ៎បងអើយសាច់ច្រើនណាស់ណែមកតាភៀបវាអត់ញ៉ាំសាច់ស្កាបញ៉ាំឆ្អាតស្ងាប់ហើយទៅមកថ្ងៃសៅទៅវិញចុងឯងដាក់នេះឲ្យខ្ញុំដាក់ឲ្យខ្ញុំដាក់ទឹកកកឲ្យយាយយាយសូមលៀងចានប្អូនបជាឲ្យលៀងចានត្រូវតលៀងអ្នកប្រពន្ធអ្នកមីខ្ញុំអត់ឲ្យគាត់លៀងទេតែគាត់ចង់ចូលលៀងខ្ញុំខ្លាចតារាតិចតារាយូពេលមើលក៏ខ្លាចចិត្តប្អូនស្រីគាត់ណាចាបងចដូនមួយខ្ញុំមានបងបងថ្លៃខ្ញុំ2នាក់ឥឡូវបានបងចដូនមួយទៀត3អាភិបមួយទៀត4ហើយបាន4នាក់នឹងឯងអត់យកទៀតទេចាសុំតែប៉ុណ្្នឹងឯងជាចាឥឡូវម៉ោង 6:07 អីម៉ោងខ្ញុំខោ 9:14 ហើយចានៅតែមិនទាន់ទៅទៀះទៀតនៅលេខមួយប្អូនកូនជ្រូកនៅមើលណែមើលណែមើលយកអីស្អីមកឲ្យណែអូយដល់កហើយកូនជ្រូកនៅតែញ៉ាំទៀតណាអ៊ូអ៊ូសុំទោសឲ្យបងឲ្យទៀះខ្ញុំរៀងបន្តិចហើយពេលខ្ញុំទៅខ្ញុំបងទៅខ្ញុំឃ្លីនហ្នឹងវល់ទេវ៉ាវបងខ្ញុំមកធ្វើទឹកខ្ទិះចាញ់តែឆ្ងាញ់តែពោតស្រស់ស្រស់អូស្អាតដល់មីនីតូរីដល់ត្រង់ជួរប៉ាមេដាក់បងឲ្យគាត់កាន់រួយដាក់តិចមើលចាំមើលគេស្លៀកឡូយ
អ្នកដាក់លើអាខួនដាក់លើនោះហ្នឹងមានអានេះអង្គុយកាន់ពោតកាន់អីឲ្យដល់កនេះចាថ្ងៃនេះថ្ងៃអី Wednesday មក Party Wednesday Wednesday ហ្នឹងសអ្នក call in sick អី Thursday Wednesday អូ Thursday yeah អ្នក call in sick មកអង្គុយញ៉ាំពោតហើយពោតប្តីយើងកូនកវីវល់មកប្តីយើងឥឡូវហើយបងរណានេះមើលបងស្រីខ្ញុំបងសុផាណាក៏យកពោតមកធ្វើសោះអីសាច់ទាំងអស់មើលបងខ្ញុំបងទៅអានមិនបងទៅស្ដាប់អានទៅបងបងចាឥឡូវឆ្ងាញ់មែនទេហើយឈ្ងុយចោលពេញក្រោយទៀតខំមើលថាមិនណាបងតាំងជូរអរគុណបងហាប់ពីបានទេចុះទេបងពោតមកដល់មកអានេះអូឯងបាក់កោបាក់កោហើយនេះ Thank you ចូលមកអង្គុយគួតបាក់កោ